ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះមកធ្វើទាំង animation លេងទាំងអស់គ្នាគឺបែបនេះធ្វើឲ្យវាមានរូបមានសលេងមានសត្វមានរូបឡានមានអីផ្សេងនៅលើហ្នឹងមើលទៅឲ្យវាដូចគំនូរជីវចលមួយអញ្ចឹងតែយើងគួរធ្វើបែបនេះតាយើងទៅធ្វើទាំងអស់គ្នាអញ្ចឹងដើម្បីបានទាំងអញ្ចេះគឺយើងចូលមកក្នុង design ច្រឡំចូលមកកន្លែងនេះសិនមកធ្វើខ្នល់យើងយកអឺ save យកមកគូសវាសិនមកអញ្ចឹងខ្នល់យើងចង់បានតូចបានចង់បានធំក៏បានដាក់ទៅនេះចុះបន្ទាប់មកយើងត្រូវផ្ដាច់save outline បន្ទាត់ជុំវិញមកវាណាផ្ដាច់វាចោលទៅហើយអាពណ៌ខ្នល់យើងយកពណ៌រៀងប្រផេះបន្ទាប់មកគំនូសខ្នល់យើងយកនេះដែរយក save មកគូសដែរអញ្ចឹងយើងយក save មកគូសហើយរៀងទូចល្មមទៅបានហើយនេះប៉ុណ្នេះអីចឹងយើងត្រៀបវាមកខ្ញុំដកឃ្លាបនេះតមកក្នុងនេះក៏យើងប្រវត្តិពណ៌ដែរពណ៌ save outline របស់វា no outline មកអានេះយើងយកពណ៌លឿងមកពណ៌លឿងខ្ចីមកលើកទុំក៏បាន Ctrl C Ctrl V copy វាមកអញ្ចឹងយើងឆ្លាញ់ដកឃ្លាបប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងមក copy វារហូតមកហើយមួយទៀតចឹងកន្លែងនេះយើងមើលបន្ទាត់ក្រហមដាក់ឲ្យស្មើទៅមកនេះអញ្ចឹងយើងបានជាខ្នល់មួយព្រោះនេះតូចតិចនេះបន្ទាប់ពីបានខ្នល់មកពណ៌ផ្ទៃមេឃពណ៌មេឃគឺយក save នឹងដែរយកមកគូសវាផ្ចិតអញ្ចឹងកន្លែង save outline ខ្ញុំផ្ដាច់ចោលដែរ save fill យើងចូលមកចាក់នៅក្នុង Gradient មក Gradient មក Gradient fill អញ្ចឹងយើងរើសពណ៌ណាក៏បានដែរឲ្យវាមើលទៅស័ក្តិសមដូចផ្ទៃមេឃអញ្ចឹងពណ៌អាយ៉ាសពេកលឿងពេកនេះចេះអត់ប៉ុណ្នេះដដែលស្រេវាតិចទេប៉ុណ្នេះចេះឆ្វែងបន្ទាប់មកអ្វីដែលយើងត្រូវធ្វើគឺយើងដាក់ស្មៅនេះខ្ញុំបាន download រួចហើយពេលដែលយើង download រូបស្មៅហ្នឹងយើងจะយករូបស្មៅដែលវានេះ file របស់ PNG យកមកដាក់វាអញ្ចឹងស្មៅនេះដាក់មកវាប៉ុនល្មមជាមួយ slide ខ្ញុំព្រមវាទៅឲ្យវាតូចកុំឲ្យវាខ្ពស់ពេករូបមនុស្សហើយរូបស្មៅប៉ុនគ្នាងាប់ដែរអញ្ចឹងយើងដាក់ស្មៅហ្នឹងឲ្យវាតូចមកល្មមស័ក្តិសមថាស្មៅកុំឲ្យវាធំពេកកុំឲ្យវាវែងពេកខ្ពស់ពេកប៉ុណ្ណេះចាបន្ទាប់មកទៀតត្រូវការរូបដើមឈើអញ្ចឹងរូបដើមឈើហ្នឹងក៏ជាប្រភេទ PNG ដែរដាក់វាចូលមកយើងព្រមវាអញ្ចឹងព្រមវាយើងឆ្លាញ់ប៉ុណ្ណាក៏បានអារូបដើមឈើហ្នឹង
អនថាចង់បានប៉ុណ្ណេះចាស់ទូចល្មមតបមកយើង send backward ចូលទៅក្នុងស្មៅអញ្ចឹងមើលទៅវាដោះនេះចឹងដោះនៅក្នុងខាងក្រោយស្មៅនេះចឹងដាក់ខាងណាក៏បានដាក់ឆ្វេងក៏បានដាក់ស្ដាំក៏បានតែខ្ញុំចង់ដាក់ដូចរូបនេះចុះដាក់ដូចអ្វីដែលខ្ញុំបានធ្វើពីម្សិលមិញតបពីដាក់បានចឹងហើយយើងចាប់ផ្ដើមទៅរកប្រភេទរូបភាពរូបដែលមានចលនាទីមួយខ្ញុំយកសត្វមកបើខ្ញុំរួមវាតូចសត្វនៅពេលដែលយើង play ទៅនេះគឺវាបែបនេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានចង់ធ្វើបែបហ្នឹងឬក៏ចង់បានរូបសត្វអីអញ្ចឹងទាំងអស់ហ្នឹងចាំតម្លាក់នៅក្នុង comment នៅក្នុង YouTube ទៅហើយចាំ add Telegram នេះហើយចាំខ្ញុំបាញ់ទៅឲ្យរូបហ្នឹងអញ្ចឹងយើងយកមកទៀតមករូបមនុស្សជានៅក្នុងរូបមនុស្សនេះខ្ញុំយករូបកាន់ platform នេះដែរចុះតែពេលដែលយើងដាក់មកឃើញទាំងពណ៌សនៅក្នុងនេះគឺដាច់ទាំងនេះដាច់ទាំងពណ៌សអញ្ចឹងដើម្បីបដាច់ទាំងពណ៌សហ្នឹងយើង select លើរូបហ្នឹងទៅវា load មកកន្លែង tool format ហើយ picture format ណាចូលនៅក្នុង picture format ហ្នឹងយើងចូលទៅរកពាក្យ color ហើយយើងយកកន្លែងនេះកាត់ background វាចោលចុចលើផ្ទៃពណ៌សមកនេះដាច់តទៅពីដាច់មកយើងរួមវាតូចមកតាមធម្មតាវាមកយើងឆ្លាញ់រូបប៉ុណ្ណាយើងរួមវាប៉ុណ្ណឹងមកកុំឲ្យទូចពេកកុំឲ្យធំពេកណារូបដើមឈើនេះទូចពេកណានេះចាស់អញ្ចឹងរូបមនុស្សនេះក៏យើងដាក់វានៅខាងក្រៅដែរពេលយើង play ទៅរូបមនុស្សដើរនេះត្រង់វាសិននេះយកនេះចាស់បន្ទាប់មកទៀតយករូបមកដាក់ទៀតចង់ដាក់មួយបានដាក់ពីរបានដាក់ច្រើនក៏បាននេះមានរូបច្រើនមែនតើខ្ញុំយករូបម្នាក់ពណ៌ក្រហមនេះចឹងចូលទៅកន្លែងដដែលកាត់វាតមករួមវាតូចដាក់វាមើលប៉ុនគ្នាអត់ទាញយកមកស្មើយើងមើលកន្លែងជើងបំនៅដានេះកុំឲ្យដាជន់ស្មៅតែតម្លាក់វាមកក្រៅដែរមកបន្ទាប់មកទៀតយកអីទៀតចង់បានរូបឡានដាក់រូបឡានមកមានឆ្កែមានឡានអីច្រើនដែររូបឡានមានតែមួយទេតែយើងយកវាមកច្នៃដូរពណ៌វារួមវាដែរមកឡានហ្នឹងក៏កុំឲ្យធំពេកដែរមកល្មមតែនេះចាចឹងឡានហ្នឹងយើងដាក់នៅខាងក្រៅដែរកន្លែងនេះយើងរួមវាតូចមករួម slide របស់យើងឲ្យតូចដាក់ឡានដើម្បីដាក់ឡាននៅក្រៅហើយ control C control V ខ្ញុំដាក់ផ្លូវខាងនេះវិញយើងចូលមកកន្លែងនេះមក router ត្រឡប់វាពេលត្រឡប់ហើយយើងដូរពណ៌ចូលមកកន្លែង color នេះមានពណ៌ច្រើនចឹងខ្ញុំយកពណ៌ប្រផេះអញ្ចឹងចាប់ផ្ដើមដាក់វាដើរចូលអញ្ចឹងនៅពេលដែលយើងធ្វើបានប៉ុណ្ណេះវាអត់តដើរចូលទេមកឃើញរូបសត្វហ្នឹងវិញទាញរូបសត្វចេញមកក្រៅសិនចាប់ដើមដំបូងពីសត្វហ្នឹងចូលមក
animation នៅក្នុងនេះយើងយក animation បន្ទាត់ពេលយើងដាក់ទៅវាចេញបែបនេះអញ្ចឹងយើងអស់វាចេញមកក្រៅអញ្ចឹងឲ្យវាហោះត្រង់អញ្ចឹងមកតេស្តវាមើលដើម្បីតេស្តវាមើលបានយើងបើក animation plan នោះចឹងសត្វមិញដូចជាហោះនៅពីមុខហោះពីមុខបានហោះពីក្រោយក៏បានអត់អីទេណាតែវាល្បឿនលឿនតិចទៀតចាំយើងកែល្បឿនរបស់វានេះយើងទុកសិនគ្រាន់តែយើងធ្វើឲ្យវាមានចលនាហោះកាត់លើផ្ទៃទេសភាពសិនទៅចាប់ដើមរូបមនុស្សម្ដងនៅក៏ដូចគ្នាដែរយើងយកកន្លែងឡាញហ្នឹងដែរហើយយើងចាប់អាពណ៌ខៀវហ្នឹងចំណុចចាប់ដើមអាពណ៌ក្រហមហ្នឹងចំណុចបញ្ចប់អញ្ចឹងចំណុចបញ្ចប់នេះខ្ញុំដាក់ត្រង់ហ្នឹងមកហើយចាប់រូបមួយទៀតដាក់ហ្នឹងដូចគ្នាយើងចាប់ឲ្យឆ្ងាយពីគ្នាអញ្ចឹងមកព្រោះពេលដែលយើងចាប់ឆ្ងាយអញ្ចឹងធ្វើឲ្យយើងងាយស្រួលចាប់អស់វាតែអញ្ចឹងទេចាប់ច្រឡំគ្នារហូតនេះចង់ចូលចង់ដើរចូលកន្លងតិចនេះប៉ុណ្ណេះចារូបឡានក៏ដូចគ្នាដែរយើងយកបែបហ្នឹងដូចគ្នាឡានដាក់ត្រង់ដែរមកចឹងបាច់ចាំប្រាស់ស៊ីណាកន្លែងហ្នឹងយើងមើលតែខ្សែផ្ទាត់វាទៅបានហើយកន្លែងហ្នឹងដាក់វាឲ្យអស់សិនមកនេះបន្ទាប់ពីយើងដាក់វាបានអស់ហើយលេមកអត់តដើរទេតselectបានដើរតែដើរលឿនត្រុយអញ្ចឹងយើងត្រូវធ្វើចលនាវាទៀតទី1ចាប់ដើមពីសัตว์យើងដាក់វាឲ្យវាដើរអូតូយើងអត់មានប្រើ select ទេអញ្ចឹងដាក់ after previous បន្ទាប់មកកន្លែង delay direction delay ហ្នឹងយើងអត់ប៉ះទេអាហ្នឹងពជាពេលទេ direction គឺនិយាយពីល្បឿនអញ្ចឹងបើសិនជាយើងបថយគឺវាលឿនបើយើងទៅឡើងគឺវាយឺតអញ្ចឹងខ្ញុំដាក់វា20ទៅ20អញ្ចឹងឃើញវាហើយឺតត្មងតាមពិតទៅល្បឿនហ្នឹងខ្ញុំធ្វើនៅក្នុងslide នេះខ្ញុំតម្លាក់វាឡើងតម្លើងវាម្ដងតិចរហូតដល់ឃើញថាប្រហែលជា20ហ្នឹងមើលទៅល្មមតែបើសិនយើងឃើញថាវាលឿនពេកវាមិនអញ្ចឹងយើងតម្លើងវាថែមទៀតប៉ុន្តែចំពោះខ្ញុំប្រហែលជា20ល្មមហើយតបពីបានសัตว์មកយើងចាប់ដើមចលនារបស់រូបយ៉ាចលនារបស់រូបនេះក៏យើងដាក់វាមិញខាងលើយើងដាក់ after ដល់ពេលអានេះយើងដាក់វាទៅវា previous ឲ្យវាស្របគ្នាទៅជាមួយនឹងរូបសัตว์តែយើងចង់ឲ្យសัตว์ចេញមុនយើងទាញវាទៅឡើងមកតិចក៏បានឬក៏យើងដាក់ប៉ុណ្ណឹងក៏បានមានន័យថាឲ្យសัตว์ហ្នឹងចេញមុនមកសបកហើយបានឲ្យចេញមុនអញ្ចឹងយើងទៅឡើងវាត្រឹម1សេកុងចឹងមួយជាងចឹងចឹងមួយជាងហ្នឹងតាក់ទងជាមួយ delay នេះអញ្ចឹងយើងអាចឡើងបន្ថយអីបានពជាពេលវាអញ្ចឹងអានេះខ្ញុំដាក់20ដែរល្បឿនរបស់វាយ៉ាទាញទៅខុសយក2ទៀត
ខាងនេះម្ដងខាងនេះចាប់ចេញពីស្មើអញ្ចឹងហ្មងទៅហើយយើងយកវាវិតវិសដែរដាក់វាតំណើជាមួយនឹងសត្វនេះសត្វខាងលើនេះរូបមនុស្សប្រុសកាន់តែផងនេះមនុស្សពណ៌ក្រហមអញ្ចឹងមនុស្សពណ៌ក្រហមដាក់ស្របជាមួយសត្វព្រោះដើរផ្ទុយគ្នាចេះអត់អីទេអញ្ចឹងយើងយកវិតវិសហើយអីយើងចូលមកកន្លែងនេះដាក់20ដែរល្បឿនរបស់វា enter មករូបឡានពណ៌ក្រហមនេះយើងយកល្បឿនដូចគ្នាយើងដាក់វាព្រឺវាដែរតែយើងសេរីវាតិចមកហើយមួយកន្លះចឹងអានេះក៏វាព្រឺវាដែរអត់មានបាក់ទេពេលដែលយើងដាក់អញ្ចឹងហើយចាំតែអង្គុយសេរីតានេះទេអានេះយើងដាក់មកស្មើចឹងមកដាក់20ដែរអញ្ចឹងទាំងនេះរួចរាល់ហើយចាប់ដើមចឹងឃើញថាវាដើរយឺតតែកន្លែងឡាននេះខ្ញុំយកប្រភេទជារូបភាពអញ្ចឹងកង់វាអត់វិលទេមើលទៅឆ្កុយចាតែយើងធ្វើលេងប៉ុណ្ណឹងអត់អីទេបើសិនជាយើងចង់បានប្រភេទជារូបឡានកង់វិលតើតាយើង search ជាប្រភេទគេហ្នឹងបានយើងអាចធ្វើឲ្យឡានហ្នឹងវាមានកង់វិលកង់អីអានេះជាប្រភេទរូបធម្មតាអញ្ចឹងវាបែបហ្នឹងហើយតទៅពីបានហើយយើងត្រូវដាក់សលេងវាអញ្ចឹងដាក់សលេងវាយើងចូលមកក្នុង insert ចូលមកកន្លែង audio នេះមកអញ្ចឹង audio ហ្នឹងខ្ញុំមាននៅក្នុងកុំព្យូទ័ររបស់ខ្ញុំស្រាប់ដាក់វាចូលសលេងនេះយើងអាចដាក់វានៅក្រៅចឹងមកដាក់វាផុតចឹងមកបើចូលទៅក្នុង animation audio នេះយើងដាក់វាព្រឺវាដែរទៅឲ្យវាដើរទៅជាមួយនឹងរូបដែរពេលដែលរូបចាប់ដើមដើរសំឡេងចាប់ដើមឮដែរចឹងពេលដែលយើងចុច show slide មកចាប់ដើមឮសំឡេងគឺលក្ខណៈបែបហ្នឹងឯងងាយទេប្លង់នេះយើងអាចច្នៃប្រឌិតដាក់អីផ្សេងហ្នឹងទៅឬក៏រៀបចំជាសួនឬក៏ក្នុងទីក្រុងអីក៏បានដែរយកគំរូហ្នឹងដូចគ្នាចឹងនៅក្នុងផ្ទាំងហ្នឹងគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាមើលហើយធ្វើតាមចេះហើយនឹងប្រវែកទៅជារូបផ្សេងក្រៅពីរូបដែលខ្ញុំបានបង្ហាញហ្នឹងទៀតអញ្ចឹងសូមជម្រាបលាអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ